biết tha believable nhưng mà ta cú ở chữ chẹt nợ pe là dân đã unbelievable nhưng mà ta đại mình cú ở chữ chẹt it's unbelievable that mình cú ở chữ tê thả she there to hire a hitman niềng hiến chul khi ta có to kill her own husband ឲ្យសម្លាប់ស្វាមីរបស់ខ្លួនឯងបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងចូលមកដល់ថ្ងៃទី338ហើយនៅក្នុងគម្រោងអង់គ្លេស335ថ្ងៃរបស់យើងហើយខ្ញុំសប្បាយចិត្តមែនទែនដែលបងប្អូនមានការគាំទ្រច្រើនហើយដែលបានជួយ share វីដេអូនេះហើយជាពិសេសអរគុណបងប្អូនដែលបានជួយជាវសភៅលោកគ្រូណាដែលបានជួយ sponsor គឺថា sponsor តាមរយៈជាវសភៅខ្ញុំសប្បាយចិត្តមែនទែនមិនចាំ sponsor ជាលុយកាក់ឲ្យខ្ញុំក៏បានដែរខ្ញុំសូមត្រឹមតែជួយ share វីដេអូនេះបើបងប្អូនគ្មានលទ្ធភាពជាវសភៅណាជួយ share វីដេអូនេះហើយនឹងរៀនហើយសភៅនេះខ្ញុំបានធ្វើវីដេអូពេញហើយបើអត់មានលទ្ធភាពជាវសភៅទេមើលតាមវីដេអូហ្នឹងក៏បានដែរតែបើបងប្អូនមានលទ្ធភាពអាចឆាតទៅក្នុង page ដែលរៀនជួយជាវសភៅនេះយកខ្លួនឯងក៏បានឬក៏ចែកដល់អ្នករៀនអង់គ្លេសក៏បានដែរហើយគឺផ្ទៀងផ្ទាត់មួយវីដេអូនេះមកណាមួយក្បាលហ្នឹងគឺគ្រប់គ្រាន់អញ្ចឹងថ្ងៃនេះយើងមកចូលរៀនពាក្យថា ăn ដដែលណាយើង ăn គឺ ăn នេះដូចថា able ប្រែថាអាចណាបងប្អូន able អាចដល់ពេល unable ប្រែថាមិនអាច certain ប្រែថាច្បាស់លាស់ដាក់ uncertain មិនច្បាស់លាស់វិញតោះឥឡូវយើងចូលមកមើលឧទាហរណ៍តែម្ដងពាក្យថាគួរឲ្យជឿបាទគួរឲ្យជឿយើងប្រើពាក្យថា believable ចឹងពាក្យថា believable យើងប្រើថាគួរឲ្យជឿជាក់នៅពេលដែលយើងដាក់ unbelievable យើងប្រើថាដែលមិនគួរឲ្យជឿជាក់ unbelievable អូខេបាទអញ្ចឹងយើងមកមើលកន្លែងនេះ It is unbelievable that she dared to hire a hitman to kill her own husband ប្រែថាម៉េចIt's unbelievable that ប្រែថាហើយវាមិនគួរឲ្យជឿសោះថា she dared to hire a hitman នាងហ៊ាន dare to do something ឬក៏ dare បូក do something ក៏បានដែរណា she dared to hire a hitman វាមិនគួរឲ្យជឿសោះថានាងហ៊ាន hire ប្រែថាជួល a hitman បាទ hitman ប្រែថាឃាតករណាឃាតករអ្នកស៊ីឈ្នួលសម្លាប់មនុស្សអាហ្នឹងគេហៅថា hitman ស៊ីឈ្នួលសម្លាប់មនុស្សគេហៅថា hitman អូខេអញ្ចឹង it's unbelievable that វាមិនគួរឲ្យជឿទេថា she there to hire a hitman នាងហ៊ានជួលឃាតករ to kill her own husband ឲ្យសម្លាប់ស្វាមីរបស់ខ្លួនឯងបាទមានរឿងខ្លះស្ត្រីគាត់ចិត្តដាច់ដល់ម្លឹងហ្នឹងវាមានរឿងខាងក្នុងដែលយើងមិនអាចពិពណ៌នាបាននឹងថាមានរឿងអីណាបាទប៉ុន្តែវាមិនគួរឲ្យជឿសោះឃើញអុកល្អអីល្អមួយគ្នាចុចដើមចឹងទៅណាបងប្អូន so it's unbelievable that she dared to hire a hitman to kill her own husband អូខេបាទមកពាក្យមួយទៀត certain ចឹងពាក្យថា certain យើងប្រើច្បាស់លាស់អាមេរិកអានថា certain បាទច្បាស់លាស់ដល់ពេលមិនច្បាស់លាស់វាអត់ច្បាស់គេថា uncertain ស្មើពាក្យថា not sure អត់ច្បាស់អូខេដាក់ un វាមកអូខេឧទាហរណ៍គេថាម៉េចជាសារបងប្អូនដែលខ្ញុំសម្លឹងមើលបងប្អូនទៅដោយសារតែភ្នែកខ្ញុំវាចាំងពលឺមកគឺយ៉ាខ្ញុំភ្នែកខ្ញុំកាន់តអន់ទៅបងប្អូនបាទនៅមុខកញ្ចក់កុំតយូរហើយនឹងប៉ះភ្លើងមកដូចពេលខ្លះបងប្អូនខ្ញុំកំពុងអាឡាយឡាយនិយាយvớiបងប្អូនអញ្ចឹងបងប្អូនខមមិនមកខ្លះថាគាត់ថាគិតថាខ្ញុំរឹកអីទៅអត់ទេបងប្អូនអូខ្ញុំមើលអត់ឃើញទេឃើញតែលេខលោតមកទេណាឃើញតែលោតមកខមមិនអញ្ចឹងបាទតតែបរៀនហើយចប់ហើយបានតែមើលឃើញបើថាមើលតអោនចេះតអោនចឹងបានឃើញបាទអូខេអញ្ចឹង I'm still uncertain about what to do next បែរតែម៉េច I'm still uncertain បែរតែខ្ញុំនៅមិនទាន់ច្បាស់លាស់បើអត់តាន់ប្រកាសណា I'm still uncertain ខ្ញុំនៅមិនទាន់ច្បាស់អំពី about អំពី what to do next ថាត្រូវធ្វើអីទេឥឡូវហ្នឹងឧទាហរណ៍តែយើងមានបញ្ហានឹងរឿងអីមួយមកឬមិនដឹងថាត្រូវធ្វើអីទៀតអត់តាន់ so I'm still uncertain about what to do next ខ្ញុំមិនច្បាស់ថាត្រូវធ្វើអីទៀតទេត្រូវធ្វើអីទៀតបាទមកមួយទៀតគេថាអាច
ពាក្យថាអាចដែលយើងនិយាយថា can ណាប៉ុន្តែវាប្រើពាក្យ able នេះក៏បានដែរបងប្អូនបាទអញ្ចឹងពាក្យថា able ប្រែថាអាចដល់ពេលมันអាច unable ណា unable បាទអញ្ចឹងពាក្យថា able អាច unable ប្រែថាมันអាចអូខេបាទឧទាហរណ៍ Are you able to attend our meeting Are you able to attend our meeting អញ្ចឹងនេះគឺជាថ្នាក់ពាក្យជាគុណនាមអញ្ចឹងយើងប្រើជាមួយ verb to be ជាប្រយោគសំណួរថាតើអ្នកអាចមក attend បងប្អូនពាក្យថា attend នេះយើងប្រើថាចូលរួម join meeting ប្រែថាកិច្ចប្រជុំរបស់យើងណាអញ្ចឹងយើងអាចសួរមិត្តភក្តិថា Are you able to attend our meeting ហើយអាចមកចូលរួមកម្មវិធីប្រជុំយើងបានអត់ឬក៏ថាចូលរួម party យើងបានអត់ Are you able to join our party ណាអញ្ចឹងមកបងប្អូនបាទមកមួយទៀត I'm sorry for being unable to join your wedding បាទនេះបងប្អូនខ្ញុំចង់ឲ្យបងប្អូនចំណាំកន្លែង being កន្លែងនេះអញ្ចឹង I'm sorry for being unable to join your wedding ខ្ញុំសូមទោសផងសម្រាប់ for កន្លែងយើងអាចថាខ្ញុំសូមអភ័យទោសសម្រាប់ចំពោះសារយើងប្រែទេស៊ីសងស្ថានភាពអញ្ចឹងកន្លែងនេះ being មកពីអីបងប្អូនមកពីបន្ទាប់ពី for verb ing អញ្ចឹង be ទៅ being អូខេអញ្ចឹង I'm sorry for being unable to join your wedding ខ្ញុំសូមអភ័យទោសផងសម្រាប់ការដែលមិនបាន unable to join ការដែលមិនបានមកចូលរួម your wedding ពិធីមង្គលការរបស់អ្នក so I'm sorry for being unable to join your wedding ជាស្រ័យផងណាដែលខ្ញុំមិនអាចមកចូលរួមពិធីជប់លៀងណែឯងបានយើងអាចប្រើជាអតីតកាលក៏បានឧទាហរណ៍ថាអូយប់មិញគឺតាក់តងណែឯងអត់បានបើដល់យើងជាធម្មតាយើងប្រើ get through ណា I could not get through អីចឹងមកតែមួយទៀតយើងប្រើពាក្យ unable to connect ណាឬក៏ contact to ចឹងមកបងប្អូន so I'm sorry I was unable to reach you ក៏បានដែរ reach ទេណា I was unable to reach you តាក់តងបានប្រើជាអតីតកាលក៏បានដែរអូខេបាទអូខេអញ្ចឹងយើងរៀនចប់ប៉ុណ្ណេះunable ផ្ដើមដោយ un ណាបងប្អូនហើយខ្ញុំបាទសូមឆ្លៀតឱកាសនេះក៏អរគុណបងប្អូនដដែលថាគ្មានបងប្អូនខ្ញុំពិបាកហើយអញ្ចឹងអរគុណដដែលបងប្អូនសម្រាប់ការគ្រប់គ្រងយើងបន្តដំណើរ315ថ្ងៃយើងរ៉ែតទៀតណាបងប្អូនបាទខ្ញុំមានតែម្រាមដៃ10គោរពអរគុណបងប្អូននិងជូនពរបងប្អូនសុខសប្បាយហើយយើងនឹងបន្តដំណើរជាមួយគ្នាចប់315ថ្ងៃរបស់យើងបន្តផងហើយខ្ញុំនឹងផលិតធ្វើវីដេអូមេរៀនល្អៗច្រើនទៀតណាបងប្អូនណាអញ្ចឹងសូមគោរពអរគុណបងប្អូនសូមជម្រាបលា Bye Hi, hello guys. Good evening. I am here today. Just wanna ask you or share with you about a topic about what do you do when you are sad? So in our life, we have to face with many problems in life. So my question is that you just leave me some comments. What do you do when you are sad? For example, because of this, because of that, I also have problems with my life, and you also have problem with your life. So when you face the problem, what do you do? Or can say, what do you do when you are sad? We have many different ways to deal with our problems, with our sadness. We cannot be happy all the time. Sometimes like we act to be happy. I smile in front of camera, but I also have my problem. But I won't share with you about my method how to deal with my sadness, but I just want to ask for your advice or for your ideas when you meet problem, when you face with unhappy thing, unwanted thing happen in your life. What do you do? Maybe some of you listen to the song,
maybe you play sport, maybe you talk to your friend. This is the way to deal with problem, but yeah, we have different ways. So please leave me your comments here and tell me what do you do when you are sad, or how do you deal with your problem in order to make yourself better, to feel better. Okay, so I'm looking forward to seeing your positive comments, encouragement, and make each other happy. So that's all for tonight, and see you next time. Bye bye.